រាជវត្តហ្នឹងនៃខេត្តបន្ទាយមានជ័យបាននាំយកអំណោយទៅចែកជូនមន្ត្រីគ្រួសារពលីជួបការលំបាកគ្រួសារមន្ត្រីអាវុធហត្ថពលីចំនួន2គ្រួសារដែលជួបការលំបាកត្រូវបានអាវុធហត្ថខេត្តបន្ទាយមានជ័យដឹកនាំដោយឧត្តមសេនីយ៍ត្រីអបរិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តរួមជាមួយនឹងសហការីនាំអំណោយចែកជូនកាលពីថ្ងៃទី30ខែកក្កដាម្សិលមិញលោកអបរិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានឲ្យដឹងថាដោយមានការយកចិត្តទុកដាក់ពីឯកឧត្តមសេនីយ៍ចាប់ពីឧត្តមសេនីយ៍សៅសុខាអគ្គបញ្ជារងកងយុទ្ធពលខេមរភូមិន្ទនិងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសក៏ដូចជាការណែនាំពីលោកឧត្តមសេនីយ៍តូរដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំពោះគ្រួសារពលអាវុធហត្ថដែលជួបការលំបាកលោកបានដឹកសហការីជាមួយនឹងកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យចុះទៅសួរសុខទុក្ខនិងនាំអំណោយទៅចែកជូនដល់គ្រួសារមន្ត្រីកងរាជអាវុធហត្ថដែលបានពលីនឹងជីវភាពជួបការលំបាកគ្រួសារទាំងពីរនោះរួមទី1គឺគ្រួសារពលីអ្នកស្រីឡាវរតនាជាមន្ត្រីកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យមានជំងឺវះពោះមានកូនចំនួន2នាក់ក្នុងបន្ទប់ដែលស្លាប់ចោលជាមន្ត្រីកងរាជអាវុធហត្ថខេត្តមានឈ្មោះតាន់ភិរមដែលត្រូវបានទទួលអំណោយអង្ករ1ការុងទម្ងន់50គីឡូក្រាមមី1កេសមុង1អាវភ្លៀង1ទឹកស៊ីអ៊ីវមួយយួរទឹកត្រីមួយយួរនិងថវិកាមួយលាន50រៀលទី2គឺគ្រួសារជីវភាពជួបការលំបាកមានឈ្មោះគង់សវណ្ណជាមន្ត្រីកងរាជអាវុធហត្ថស្រុកព្រះនេត្រព្រះដែលមានកូនក្នុងបន្ទុកចំនួន4នាក់ទទួលអំណោយមានអង្ករ1ការុងមី1កេសមុង1អាវភ្លៀង1ទឹកស៊ីអ៊ីវមួយយួរទឹកត្រីមួយយួរនិងថវិកាមួយលាន10រៀលក្នុងនោះលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តនិងសហការីក៏បានរួមគ្នាសាងសង់ផ្ទះមួយខ្នងធ្វើអំពីដែកជញ្ជាំងថ្មប្រសង្កសីផងដែរគូរំលឹកថាកន្លងមកអាវុធហត្ថនៃខេត្តបន្ទាយមានជ័យតែងចុះសួរសុខទុក្ខនិងពំនាំនៅអំណោយចុះចែកជូនគ្រួសារពលអាវុធហត្ថដែលជួបការលំបាកនិងមានជំងឺជាញឹកញាប់